ចាក់ដៃអាសារំការបងម្ដងទៀត Amen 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 ខ្ញុំរំភើបសម្រាប់ថ្ងៃនេះផ្ទាល់តែម្ដងដែលខ្ញុំមានឯកសិទ្ធិក្នុងការនាំព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាអ្វីខ្ញុំចែកម្លែកជាមួយអ្នកបងប្អូនទាំងអស់គ្នាខ្លីទេរយៈពេល10នាទីតាមមកយើងនឹងចូលរួមភាសាគ្នាដូចប្រយុទ្ធមិញដែរអ្វីខ្ញុំចង់ចែកម្លែកអ្នកបងប្អូនទាំងអស់គ្នានៅល្ងាចនេះមានខ្ញុំដាក់ចំណងជើងថាចូលមានពន្លឺដែលចំណងជើងនេះចេញពីអត្ថបទគម្ពីរនៅក្នុងម៉ាថាយជំពូកទី5ខទី14ដល់ខទី16ខ្ញុំសូមអានជូនអ្នករាល់គ្នាជាពន្លឺសម្រាប់បំភ្លឺមនុស្សលោកគេមិនអាចលាក់កំបាំងក្រុងណាដែលសង់នៅលើភ្នំឡើយគេមិនដែលអុជចង្គៀងហើយយកធុងគ្របពីលើនោះទេគឺគេតែងយកចង្គៀងទៅដាក់លើជើងចង្គៀងវិញហើយចង្គៀងនោះបំភ្លឺអស់អ្នកដែលនៅក្នុងផ្ទះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សទាំងឡាយដូចនេះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកដំកើងព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅឋានបរមសុខចេញពីខកពីនេះខ្ញុំមាន3ចំណុចចង់ចែកម្លែកជាមួយអ្នកបងប្អូនទាំងអស់គ្នាចំណុចទី1ខ្ញុំចង់ចែកម្លែកជាមួយអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនទាំងអស់គ្នាមានពន្លឺរបស់ព្រះអង្គនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាការសង្គ្រោះកើតឡើងដោយព្រះគុណរបស់ព្រះអង្គតាមរយៈជំនឿរបស់យើងមិនបានកើតឡើងដោយសារការប្រព្រឹត្តរបស់យើងទេព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គបានធ្វើរួចហើយលើឈើឆ្កាងសម្រាប់យើងព្រះអង្គបានសុគតលើឈើឆ្កាងសម្រាប់យើងអ្វីយើងត្រូវធ្វើដោយព្រះគុណរបស់ព្រះអង្គយើងទទួលព្រះអង្គដោយជំនឿយើងបានការសង្គ្រោះក្នុងព្រះអង្គពន្លឺរបស់ព្រះអង្គចាប់ផ្ដើមមាននៅក្នុងជីវិតរបស់យើងឡើងហើយព្រះអង្គចាប់ផ្ដើមរាប់យើងជាកូនរបស់ព្រះអង្គហើយព្រះអង្គរាប់យើងមានតម្លៃនៅក្នុងព្រះអង្គអេមែនអាចចាស់ដៃអសាដំណើរព្រះអង្គមួយដែលសារព្រះអង្គទើបយើងមានថ្ងៃនេះលោកអ្នកបងប្អូនជាមនុស្សដែលមានតម្លៃកុំអនុញ្ញាតឲ្យនរណាម្នាក់កលៈស័កអ្វីមួយទុកលំបាកអ្វីមួយធ្វើឲ្យយើងលែងជឿថាយើងមានតម្លៃធ្វើឲ្យយើងលែងជឿថាយើងអត់មានសក្តានុពលធ្វើឲ្យយើងលែងជឿថាយើងអត់មានឥទ្ធិពលដែលនាំអ្នកអតីឲ្យជឿព្រះអង្គដែរកុំអនុញ្ញាតឲ្យនរណាមួយប្រាប់យើងអំពីកិច្ចការនេះឡើយខ្ញុំមានឧទាហរណ៍មួយចង់ប្រាប់អ្នកបងប្អូនទាំងអស់គ្នាខ្ញុំមាន$5ខ្ញុំរត់ឧទាហរណ៍ក៏ដាក់100ដែរក៏ប៉ាញ់មិនមាន$5ខ្ញុំឧទាហរណ៍បងប្អូនប្រហែលអ្នកគិតថាលុយ$5នេះមានតម្លៃបាទអាចទិញរបស់របរបានច្រើនត្រូវទេញ៉ាំបាយបានប្រហែលពេលហ្នឹងទៅចុះបើខ្ញុំធ្វើបើលុយនេះស្អាតអញ្ចឹងមានតម្លៃចុះបើខ្ញុំឧទាហរណ៍ខ្ញុំក្តាប់លុយទៅវិញអូបាទបងប្អូនប្រហែលអ្នកគិតថាលុយនេះនៅមានតម្លៃខ្ញុំតិចអស់ហើយហ្នឹងខ្ញុំធ្វើម្ដងទៀតបាទបោះចោលអញ្ចឹងចាស់បាទខ្ញុំធ្វើចេះចាស់បាទបងប្អូនប្រហែលអ្នកគិតថាលុយនេះនៅតែមានតម្លៃបងប្អូនប្រហែលអ្នកនៅចង់បានលុយនេះបាទអត់មកគេឡើងប្រយោជន៍នេះអូខេអូខេលោកអ្នកបងប្អូនទាំងអស់គ្នាទោះបីថវិការបស់យើងទោះបីឧទាហរណ៍បាញ់មិញតិចតួបែបណាក៏ដោយយើងលុយនៅតែមានតម្លៃ$5ដែរដូចគ្នាក្នុងជីវិតរបស់យើងមិនថាយើងជួបឧបសគ្គអីក៏ដោយជួបទុក្ខលំបាកអីក៏ដោយយើងនៅតែមានតម្លៃនៅក្នុងព្រះអង្គអេមែនហើយព្រះអង្គសពហាតីយើងរស់នៅជះពន្លឺទៅដល់អ្នកអតីព្រោះយើងមានពន្លឺដែលមកពីព្រះអង្គហើយអាចចាត់ដៃអាសារំការព្រះអង្គទាំងអស់គ្នាចំណុចទី2ដែលខ្ញុំចង់ចែកម្លែកដោយសារយើងមានពន្លឺចូលឲ្យពន្លឺរបស់អ្នកជះនៅគ្រប់ទីកន្លែងដែលអ្នកនៅក្នុងបំណងប្រាថ្នានៃជីវិតរបស់ខ្ញុំមួយខ្ញុំអត់ទាន់ទៅដល់នៅឡើយទេបើខ្ញុំទៅដល់ជួបអង្គហើយតែអត់ទាន់ទៅដល់ទេគឺខ្ញុំចង់ឲ្យអ្នកដតីភ្លុកព្រះយេស៊ូវតាមរយៈការរស់នៅរបស់ខ្ញុំបាទលោកសំដីខ្ញុំនិយាយភ្លុកខ្ញុំចង់ឲ្យអ្នកដតីឃើញខ្ញុំចង់បានព្រះអង្គខ្ញុំចង់ឲ្យអ្នកដតីគ្រាន់តែឃើញខ្ញុំរស់នៅគេចង់ស្គាល់ព្រះយេស៊ូវជាណាគេខ្ញុំចង់ឲ្យអ្នកដតីឃើញរបៀបខ្ញុំធ្វើការគេចង់ស្គាល់ព្រះអង្គដែរឃើញរបៀបខ្ញុំនៅមួយមនុស្សគេចង់ស្គាល់ព្រះអង្គដែរជាបំណងប្រាថ្នាមួយដែលខ្ញុំចង់នាំឥទ្ធិពលវិជ្ជមានជះពន្លឺទៅគ្រប់ទីកន្លែងដែលខ្ញុំចង់ទៅខ្ញុំសូមជម្រាបចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាដោយសារលោកអ្នកបងប្អូនទាំងអស់គ្នាមានព្រះអង្គក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាចូលអនុញ្ញាតឲ្យពន្លឺនេះបានភ្លឺឡើងនៅក្នុងទីកន្លែងដែលលោកអ្នកនៅលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំមានទីបន្ទាល់មួយ
ម្ដាយរបស់ខ្ញុំផ្សាយនឹងល្អរយៈពេល10 ឆ្នាំគាត់ជឿព្រះអង្គឯង10 ឆ្នាំគាត់ថាអូយយេស៊ូអីគេហើយមើលកូនគេធ្វើការរោងចក្រចេះលោកអ្នកបងប្អូនទាំងអស់គ្នាគាត់ប្រាប់ខ្ញុំច្រើនហើយខ្ញុំបាក់ទឹកចិត្តដែរម្ដងម្កាលផ្សាយនឹងល្អទៅកាន់គាត់អត់ហាក់បីដូចជាបដិសេធខ្ញុំអត់ជឿព្រះអង្គខ្ញុំកាន់តែផ្សាយនឹងល្អមួយគាត់កាន់តែមានបញ្ហាក្នុងជីវិតឯមើលអត់ប្រេះឯមើលអាចមិនចឹងដែរគាត់តែផ្លាច់ខ្ញុំចឹងរហូតពេលមួយគាត់ឈឺនៅលើក្រែគាត់ខលមកកាន់ខ្ញុំម៉ែមិនដឹងថាម៉ែមិនមកទេបើដូចវាអស់សង្ឃឹមអញ្ចឹងខ្ញុំទៅជួបគាត់នៅពេទ្យខ្ញុំប្រាប់គាត់ខ្ញុំផ្សាយល្អមួយគាត់យប់នោះគាត់បានទទួលជឿព្រះយេស៊ូវគ្រីស្ទក្នុងនាមបងប្អូនទាំងអស់គ្នាមកទល់ពេលនេះអេមែនប្រសាទការព្រះអង្គមួយឆ្នាំជាងមុនគាត់បានទទួលជឿព្រះអង្គពីអាទិត្យមុនខ្ញុំរៀងសយត់ចិត្តជាមួយកន្លែងសាក់ដែលកាត់ឡើងសម្រាប់ជីវិតរបស់ខ្ញុំពងធ្វើដំណើរខ្ញុំខលម៉ាក់ខ្ញុំគាត់ខលមកខ្ញុំលើកហើយគាត់និយាយប្រាប់ខ្ញុំអូនអើយម៉ាក់ទៅវិហារថ្ងៃមិញម៉ាក់ដូចមិនដឹងស្អីទេដូចចូលម៉ាក់ហ្មងគាត់ថាដូចចូលម៉ាក់ហ្មងម៉ាក់មានអារម្មណ៍សន្តិភាពមានអារម្មណ៍កក់ក្ដៅហើយម៉ាក់យំហើយថាម៉ាក់ខំទប់ក៏អីទប់អត់ជាប់ឲ្យដួលចូលបដ ாய் ហើយគាត់សួរថាអានេះអីគេអានឹងព្រះអង្គធ្វើការមែនថានឹងហើយម៉ាក់នឹងហើយព្រះអង្គធ្វើការកំពុងតែប៉ះពាល់ជំរឿចិត្តគាត់ឲ្យគាត់បានជួបជាមួយព្រះអង្គផ្ទាល់ហើយដោយសារគាត់និយាយបែបហ្នឹងគាត់សួរគាត់ម៉ែធ្វើម៉េចបានព្រះអង្គធ្វើអញ្ចឹងគាត់ថាអត់មានអីទេគ្រាន់តែមុនទៅពហិម៉ាក់ត្រៀមចិត្តថាថ្ងៃហ្នឹងជួបព្រះអង្គឲ្យបានទៅដល់ពហិក៏ជួបព្រះអង្គមែនហើយខ្ញុំសួរគាត់ថាខ្ញុំចង់បានហ្នឹងដែរក្នុងចិត្តខ្ញុំចង់បានហ្នឹងដែរខ្ញុំចង់ជួបព្រះអង្គដែរម៉ាក់ខ្ញុំត្រូវបានព្រះជាម្ចាស់ធ្វើការអស្ចារ្យពេលដែលម៉ាក់ខ្ញុំជឿព្រះអង្គភ្លាមម៉ាក់ខ្ញុំអ្នកនាំប៉ាខ្ញុំឲ្យជឿព្រះអង្គដែរដូច្នេះខ្ញុំពិតជាជំរុញចិត្តបងប្អូនទាំងអស់គ្នាបងប្អូនមានពន្លឺនៅក្នុងព្រះអង្គចូលឲ្យពន្លឺនេះនៅតែបន្តភ្លឺនៅក្នុងជីវិតបងប្អូនទាំងអស់គ្នាអេមែនទាំងអស់គ្នាអាចចាក់ដៃឲ្យសារសំខាន់បងប្អូនទាំងអស់គ្នាចំណុចចុងក្រោយចំណុចទី3លឿនទេបងប្អូន10នាទីឯងចូលជះពន្លឺដែលមានគោលបំណងបាទពេលខ្លះយើងជះពន្លឺយើងអត់មានគោលបំណងក្នុងជីវិតគោលបំណងជាអីលោកអ្នកបងប្អូនទាំងអស់គ្នាបងប្អូនប្រហែលអ្នកដែលឮ The Voice Cambodia នៅនេះបាទខ្ញុំតារាចម្រៀងដែរខ្ញុំធ្លាប់ដាក់ពាក្យទៅប្រឡង The Voice Cambodia Season 1 Season 1ភ្លាមទៅដាក់ពាក្យប្រឡងដល់កោះពេជ្រទៅប្រឡងគេហើយខ្ញុំជឿរើបទចម្រៀងស្រឡាញ់បោកគ្មានអនាគតទេពេលហ្នឹងខ្ញុំនៅខូចអញ្ចឹងខ្ញុំទៅប្រឡងខ្ញុំជឿរើបទចម្រៀងស្រឡាញ់បោកគ្មានអនាគតទេលោកអ្នកបងប្អូនទាំងអស់គ្នាបន្ទាប់ពីខ្ញុំប្រឡងហើយអូខ្ញុំដាក់មកអស់ហ្មងបាទសង្ឃឹមក្នុងចិត្តហ្មងបាន2អាទិត្យកន្លងមកពេលហ្នឹងខ្ញុំស្រែទៅមកពីស្រែគេខលមកក្រឹងពងជីកង់អាឡូបងអូនភិរៈហើយជាទូទៅខ្ញុំប្រើ12.8ហើយបងគាត់12.8ទេគាត់ណាខ្ញុំប្រើអញ្ចឹងទៅលេខអត់ដែរមានគេខ្លាចទេមក012ទេមកខ្ញុំដឹងថាអូហ្នឹងហ្មងទេមកអាឡូបងអូនបានជាប់ហើយខ្ញុំជិះកង់ចុងញ័រហ្មងអូនបានជាប់ហើយខ្ញុំសួរថាបងខ្ញុំជាប់ឡើងឆាកមែនខ្ញុំសួរអញ្ចឹងថាមែនទេអូននៅមានប្រឡងជឿរឿងបតង់ទៀតបានទៅដល់អវៈគោះបតង់អញ្ចឹងណាអញ្ចឹងសូមអូនបើកទូរស័ព្ទហើយចាំយើងតាក់ទងមកអញ្ចឹងណាតាំងពីថ្ងៃនោះទោះគ្នាឥឡូវខ្ញុំមិនតាន់ទទួលទូរស័ព្ទគេទេរឿងពិតខ្ញុំមិនតាន់បានទទួលទូរស័ព្ទថាថ្ងៃណាទៅប្រឡងទេខ្ញុំមិនដឹងថាមកពីទូរស័ព្ទអត់សេវាមិនដឹងខ្ញុំមិនដឹងអត់ទាន់បានទទួលទូរស័ព្ទគេថាប្អូនទៅប្រឡងម្ដងទៀតអត់ទាន់បានទេហើយខ្ញុំដាក់អួតពេញភូមិប្រាប់ប៉ាខ្ញុំប៉ាអូខ្ញុំប្រឡងជាប់បាយតែមើលខ្ញុំឡើងឆាយមើលខ្ញុំប្រាប់គេពេញសាលាហើយពេលគេសួរយើងឥឡូវអីហើយឆ្លើយអត់រួចខ្មាស់គេហ្មងព្រះអង្គអើយបន្ទោលនេះឥឡូវអត់ទាន់មានគេខលមកខ្ញុំទេស្រឡាញ់បោកគ្មានអនាគតទេបាទខ្ញុំបកស្រាយចម្រៀងហ្នឹងដោយសារបានខ្ញុំចង់ប្រឡូកក្នុងវិស័យចម្រៀងដោយសារជីវិតរបស់ខ្ញុំខូចបាទខ្ញុំជាអត់ចង់ហៅណៃជាជើងកាងតែខ្ញុំជាអ្នកមិនស្ដាប់បង្គាប់គ្រួសារខ្ញុំជាអ្នកខូចម្នាក់ខ្ញុំធ្លាប់ប្រើប្រាស់គ្រឿងញៀនខ្ញុំធ្លាប់ចែកចាយបាទដាច់លុយពេកចែកចាយ
ខ្ញុំធ្លាប់មានក្រុមមួយក្រុម4 10នាក់ដែលគេធ្វើអីដែលខ្ញុំប្រាប់គេឲ្យធ្វើដល់ហ្នឹងណាប្រាប់គេខ្ញុំក៏ប្រាប់ឲ្យល្ងាចនេះចង់មានមន់ហើយនឹងបញ្ញាជាក់ល្ងាចឡើងមានហើយអត់ដឹងថាពួកនឹងធ្វើអីទេល្ងាចហ្នឹងគឺមានឲ្យហ្មងអញ្ចឹងយើងបន្ទាប់ពីយើងផឹកស៊ីអីហើយអត់អស់ចិត្តយើងជួញដូរទៀតយើងប្រើប្រាស់គ្រឿងញៀនទៀតយើងធ្វើកិច្ចការនេះរយៈពេល4 ឆ្នាំមកណាបងប្អូនទាំងអស់គ្នាខ្ញុំប្រឡងខ្ញុំអត់ដែរចូលសាលាទេថ្នាក់12ខ្ញុំអត់ដែរចូលទេតែខ្ញុំប្រឡងបានទេឌីខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាខ្ញុំប្រាប់គ្រូនៅសាលាអាណាធ្លាក់អាណាទៅតែកុំឲ្យខ្ញុំធ្លាក់ហើយខ្ញុំបធូរកង់ម៉ូតូគាត់ខ្ញុំលោមកកោគាត់គម្រាមខ្ញុំផ្ដាំតាមសិស្សថាអាណាធ្លាក់ចុះតែកុំឲ្យខ្ញុំធ្លាក់បន្ទុកខ្ញុំពីសាលាខ្វះតែ20ទៀតខ្ញុំជាប់ហើយពីសាលាទៅខ្ពស់ជាងគេហើយមិនដែរចូលរៀនទេខ្ញុំបានប្រឡងជាប់ខ្ញុំក៏រស់នៅភ្នំពេញមកដល់ភ្នំពេញលោកបងប្អូនទាំងអស់គ្នាក៏នៅបន្តខូចបន្តខលរដំណើរជីវិតរបស់ណាតឃើញឯងមកដល់ភ្នំពេញរស់នៅសំសល់បាន6 ខែស្គាល់គេពេញហ្នឹងហ្មងចាប់ដើមប្រឡុកមួយគេដើរលេងជក់ឆ្នាំមួយគេទៀតបាទយប់ឡើងតម្លាក់បងម្ដងម្កាលវត្តស្គាល់ពាក្យតម្លាក់បងហ៎បាទយើងដាច់លុយពេកបងប្អូនភេទទី3ខ្ទើយចង់បានយើងទៅដេកមួយយើងទៅដេកមួយគេទៅហើយខ្ញុំស្លាប់ទៅ2 ដងខ្ញុំលាក់ខណ្ឌថងតែខ្ញុំមានលក្ខខណ្ឌព្រោះខ្ញុំអត់ដឹងទេព្រោះខ្ញុំអត់ដឹងទេខ្ញុំអត់ហ៊ាននិយាយទេរឿងពិតសូមសារភាពខ្ញុំស្លាប់ទៅ2 ដងតែខ្ញុំមានលក្ខខណ្ឌទៅដេកមួយតែអត់ធ្វើអីទាំងអស់បានតែអោបទេក្រៅហ្នឹងអត់បានធ្វើអីទេគេព្រមគេចង់បានសាប់ពីនោះសង្ហាដែរអញ្ចឹងណាឥឡូវក៏សង្ហាដែរបាទគេព្រមណាស់បងប្អូននេះខ្ញុំដាច់យប់មួយគេខ្ញុំបានលុយមួយយប់ខ្ញុំរកបាន$300មួយយប់ខ្ញុំដេកមួយគេមួយយប់ហើយយើងនៅផ្ទះចាក់សោអស់យើងចេញពីក្លឹបអត់ដឹងទៅណាទៅដេកបានលុយមិនទៅអញ្ចឹងខ្ញុំបានទៅលោកណាបងប្អូនទាំងអស់គ្នាមួយយប់$300ខ្ញុំទៅ2 3 ដងបន្ទាប់មកមានពេលមួយខ្ញុំស្នាក់នៅដមហើយខ្ញុំលុតចេញពីដមមកគេដឹងឯងវាប្រកែកទៀតនៅដមគេចាក់សោដមវាចេញពីដមមកគេដឹងអញ្ចឹងពេលមួយនៅដមតែមានការផ្សាយនឹងល្អការជួបជុំនៃ devotion ខ្ញុំតែងតែលើលោកគ្រូអ្នកគ្រូគាត់និយាយថាព្រះយេស៊ូវមានមែនណាបើមិនជឿទេអធិដ្ឋានទៅព្រះយេស៊ូវមានមែនណាបើមិនជឿទេអធិដ្ឋានទៅលោកបងប្អូនទាំងអស់គ្នាខ្ញុំចាប់ផ្ដើមសាក់លបងព្រះអង្គអធិដ្ឋានក្នុងចិត្តណាអធិដ្ឋានទៅ Lord ហើយអង់គ្លេសទៀតអធិដ្ឋានក្នុងចិត្តថា Lord if you are real please make me handsome ពីអធិដ្ឋានពិតលោកបងប្អូនទាំងអស់គ្នាស្អែកឡើងអូសកង់ចេញរៀបចំជិះទៅរៀនដមស្រីដមប្រុសនៅក្បែរគ្នាខ្ញុំមិនដឹងថាព្រះធ្វើការមួយចៃដន្យអត់ដឹងទេដមស្រីចេញចំណាខ្ញុំដែរខ្ញុំចេញមកដមស្រីចំណាខ្ញុំហើយម្នាក់ផ្សេងចេញមកគាត់មិនដែរនិយាយរកខ្ញុំមួយឆ្នាំហើយមិនដាល់សោះហ្មងតែពេលនោះដូចឃើញខ្ញុំដូចមានអីភ្លឺហ្មងគាត់ថាខ្ញុំនិយាយព្រះមកកលងម៉ែសង្ហាម៉ែហើយខ្ញុំគិតថាព្រះអង្គធ្វើការព្រះអង្គលេខសើចហីព្រះអង្គលេខចិត្តដឹងហ្មងថាយើងអាចខានយកមិញដែលព្រឹកណាគេនិយាយអញ្ចឹងព្រះអង្គលេខសើចរបស់ខ្ញុំហីជីកង់ទៅរៀនដល់សាលាមានអ្នកទៅសើយើងអីទៀតទៅរហូតទៅដល់ពេលមួយខ្ញុំអត់ជឿព្រះអង្គទៀតពួកម៉ាក់ខ្ញុំអញ្ជើញខ្ញុំមកពហិជីវិតថ្មីខ្ញុំអត់ដែរមកទេគេអញ្ជើញមកក៏មកចូលរួមពហិហើយពេលអត់ទាន់ជឿព្រះអង្គទេនៅខូចឡើយចាប់វេនថ្វាយបង្គំអញ្ចឹងលោកគ្រូគង្វាលយើងពីមុនគាត់ឡើងមកគាត់និយាយថាចេះបងប្អូនទាំងអស់គ្នាសូមបានក្រោកឈរឡើងយើងចង់អធិដ្ឋានសម្រាប់ប្រុសឲ្យមកពហិឲ្យច្រើនព្រោះយើងមានស្រីស្អាតមកពហិច្រើនណាស់ខ្ញុំនិយាយថាខ្ញុំមកព្រះអង្គខ្ញុំមកហើយខ្ញុំមកមែនមកទល់ថ្ងៃនេះខ្ញុំរកឃើញប្រពន្ធខ្ញុំនៅខាងនោះគាត់ជឿព្រះអង្គ20 ឆ្នាំហើយគាត់នៅក្រុមជំនុំជីវិតថ្មី21 ឆ្នាំនេះយូរជាងខ្ញុំទៀតព្រះអង្គល្អមែនតើអេមែនអាចចាត់ដៃសារការព្រះអង្គម្ដងទៀតខ្ញុំចង់ជំរុញចិត្តបងប្អូនទាំងគ្នាថាព្រះជាម្ចាស់មានគោលបំណងសម្រាប់យើងពីមុនគេហៅខ្ញុំអាបាតផ្សារឥឡូវទៅណាក៏ដោយគេសុំផ្ញើកូនលោកគ្រូសុំផ្ញើកូនមួយលោកគ្រូសុំរកការងាររៀនមួយលោកគ្រូចេះលោកគ្រូចុះ
ខ្ញុំចង់បញ្ជាក់លោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះជាម្ចាស់មានគោលបំណងសម្រាប់យើងអេមែនអត់គម្ពីរបានចែងថាចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់និងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិននោះរបស់ទាំងនោះព្រះអង្គនឹងប្រទានឲ្យអ្វីខ្ញុំធ្វើពីមុនគឺខ្ញុំមានទាំងអស់ក្រៅពីស្វែងរកព្រះអង្គទុកចិត្តព្រះអង្គឥឡូវនេះអ្វីដែលគេចង់បានព្រះអង្គបានប្រទានខ្ញុំមែនអេមែនអាចចាក់ដៃឲ្យក្នុងការបងចុងក្រោយខ្ញុំមានទីបន្ទាល់មួយបងប្អូនទាំងអស់គ្នាកាលពីសន្និបាតឆ្នាំទៅសន្និបាតឲ្យអស់កម្លាំងសួរព្រះអង្គថាចាប់ពីសន្និបាតសល់អីហើយជាអ្នកដឹកនាំតែសួរខ្ញុំអធិប្បាយពេលល្ងាចដូចគ្នាអស់កម្លាំងមែនតើអធិប្បាយមុខក្រោយអត់មានអារម្មណ៍ថាខ្លួនឯងល្អអធិប្បាយហើយអធិប្បាយចប់មាននារីម្នាក់គាត់ចូលមកកាន់ខ្ញុំអត់ទាន់ជឿព្រះអង្គទេលោកគ្រូខ្ញុំចង់បានអាវនឹងដែរខ្ញុំចង់ត្រូវលោកគ្រូដែរហើយខ្ញុំក៏ចាប់ដើមសួរគាត់ជឿព្រះអង្គនៅពេលនោះក៏អធិដ្ឋានឲ្យគាត់ទទួលជឿព្រះអង្គគាត់ឈ្មោះមួយលីនេះលើកដៃទីមកបាទជីវិតគាត់ពិបាកមែនទែនថ្មីមួយរយៈមុនប៉ាគាត់មានបញ្ហាគាត់កូនកាព្រាពិបាកមែនទែនគាត់ចាប់ដើមរួមដំណើរមួយយើងរយៈពេល1ឆ្នាំជាងនេះលោកអ្នកបងប្អូនទាំងអស់គ្នាដំណើររបស់គាត់ចាប់ដើមជួយគាត់ឲ្យជឿព្រះអង្គយើងចាប់ដើមនាំគាត់ចូលថ្នាក់ព្រះគម្ពីរឲ្យគាត់ទទួលពិធីជាមួយទឹកឥឡូវនេះគាត់អង្គុយទីនេះជាអ្នកដឹកនាំរូបដែលនាំអ្នកអតីឲ្យជឿព្រះអង្គដែរសប្ងៃគាត់ធ្វើការជាមេចុងភៅរកថវិកាបានច្រើនឆ្លៀតពេលធ្វើចុងភៅជោគជ័យអ្វីដែលគាត់ចង់ធ្វើហើយគាត់ឆ្លៀតបម្រើព្រះអង្គនាំអ្នកអតីឲ្យមានក្តីសង្ឃឹមដូចគាត់ដែរលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ជំរុញចិត្តថាព្រះជាម្ចាស់មានគម្រោងផែនការសម្រាប់យើងម្នាក់ផ្ទាល់ខ្លួនមានបុគ្គលម្នាក់ទៀតគាត់ឈ្មោះបុតទីនេះហ៎អត់នៅឯក្រៅហ៎គាត់ចាក់សាក់ I am mafia បាទគាត់ចាក់សាក់ដៃគាត់បងប្អូនមើលទៅឃើញ mafia វិញហ្នឹងហ្មងបុតគាត់ជឿព្រះអង្គ2ឆ្នាំមុនខ្ញុំបានអញ្ជើញបងយូរ៉ៃមកចែកចាយជាមួយសិស្សរបស់យើងនៅថ្នាក់ភាសាអង់គ្លេសពេលនោះឯងគាត់ស្ដាប់បងយូរ៉ៃហើយបន្ទាប់មកគាត់ក៏ជឿព្រះអង្គលោកអ្នកបងប្អូនទាំងអស់គ្នារយៈពេល2ឆ្នាំនេះយើងនាំគាត់ឆ្លងកាត់ដំណើរការដូចគ្នាឲ្យគាត់ស្គាល់ព្រះអង្គស្គាល់ខ្លួនឯងជានរណាមានក្តីសង្ឃឹមក្នុងជីវិតចាប់ផ្ដើមស្គាល់ពីព្រះដែលផ្ដល់គោលបំណងឲ្យគាត់ទទួលពិធីជាមួយទឹកឥឡូវនេះគាត់คล้ายជាគ្រូបង្រៀនភាសាអង់គ្លេសដែលនាំអ្នកអតីឲ្យជឿព្រះអង្គដូចគាត់ដែរហើយខ្ញុំចែកចាយរឿងទាំងអស់នេះមកលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់បញ្ជាក់ប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាបើព្រះអង្គអាចធ្វើសម្រាប់ខ្ញុំបានព្រះអង្គក៏អាចធ្វើសម្រាប់បងប្អូនបានដែរបើព្រះអង្គអាចបំផ្លាស់បំប្រែជើងកាងមរុកដែលខូចឮឈ្មោះគេខ្លាចហ្មងឥឡូវឮឈ្មោះគេចូលចិត្តនៅក្បែរបើព្រះអង្គអាចបំផ្លាស់បំប្រែបុគ្គលបែបហ្នឹងបានណាព្រះអង្គក៏អាចបំផ្លាស់បំប្រែជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដែរអ្វីខ្ញុំលើកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គបានបោះជំហាន99ជំហានមកកាន់យើងហើយ All you do អ្វីយើងត្រូវធ្វើបោះមកជំហានទៅកាន់ព្រះអង្គលោកអ្នកបងប្អូននឹងជួបព្រះអង្គលោកអ្នកបងប្អូននឹងរកឃើញខ្លួនឯងជានរណាលោកអ្នកបងប្អូននឹងស្គាល់អំពីគោលបំណងក្នុងជីវិតមកពីព្រះអង្គលោកអ្នកបងប្អូននឹងរស់នៅសម្រាប់កិច្ចការដែលព្រះអង្គសពហត្ថីក្នុងជីវិតលោកអ្នកបងប្អូនអស់គ្នាដែរអត្ថបទគម្ពីរបានចែងយ៉ាងច្បាស់ចូលស្វែងរកបរិយារបស់ព្រះអង្គនិងសេចក្តីសុចរិតរបស់ព្រះអង្គព្រះអង្គនឹងបន្ថែមរបស់ទាំងនោះមកកាន់យើងព្រះអង្គបន្ថែមមកកាន់យើងសូមមកក្រោកឈរឡើងផ្លែខ្ញុំចង់អធិដ្ឋានជូនមុនយើងអញ្ជើញវាគ្មិនរបស់យើងឡើងអ្វីដែលខ្ញុំមានគោលបំណងក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំចង់ដើរតាមព្រះអង្គពេញមួយជីវិតរបស់ខ្ញុំចង់ឃើញបងប្អូនដទៃទៀតមានក្តីសង្ឃឹមដូចខ្ញុំដែរខ្ញុំចង់ឃើញបងប្អូនដទៃទៀតមានគោលបំណងដូចខ្ញុំដែរខ្ញុំចង់ឃើញបងប្អូនដទៃទៀតរស់នៅជីវិតដែលជះពន្លឺដូចខ្ញុំដែរខ្ញុំចង់ឃើញបងប្អូនដទៃទៀតទទួលពន្លឺដែលមកពីព្រះអង្គហើយរស់នៅជីវិតដែលជះពន្លឺនៅក្នុងក្រុមគ្រួសារអ្នកបងប្អូនទាំងអស់គ្នានៅក្នុងកន្លែងកាន់អ្នកបងប្អូនទាំងអស់គ្នាដែរជាដួងចិត្តរបស់ខ្ញុំផ្ទាល់ហើយខ្ញុំសូមព្រះអង្គហើយសូមប្រទានពរដល់បងប្អូនទាំងអស់គ្នាបើព្រះអង្គអាចធ្វើជាមួយខ្ញុំបានដែលជាមនុស្សបាក់បែកដែលជាអបាត់ផ្សាព្រះអង្គក៏អាចធ្វើសម្រាប់ពួកគេបានដែរសូមបានបិទភ្នែកទាំងអស់គ្នា
ចាប់ដើមសុំព្រះអង្គសូមព្រះអង្គបានជួយខ្ញុំព្រះអង្គសូមព្រះអង្គបានប្រទានពរមកកាន់ជីវិតរបស់ខ្ញុំប្រឲ្យកូនទទួលព្រះអង្គដោយជំនឿបងប្អូនមិនដែលទទួលព្រះអង្គជាព្រះសង្គ្រោះនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដោយព្រះគុណរបស់ព្រះអង្គតាមរយៈជំនឿរបស់យើងព្រះអង្គបានសង្គ្រោះយើងព្រះអង្គបានរាប់យើងជាកូនរបស់ព្រះអង្គព្រះអង្គបានរាប់យើងជាសុចរិតនៅក្នុងព្រះអង្គថ្ងៃនេះសូមបិទភ្នែកទាំងអស់គ្នាបងប្អូននៅទីនេះហើយចង់ទទួលព្រះអង្គជាពន្លឺដែរព្រះអង្គកូនចង់ទទួលព្រះអង្គបងប្អូនអត់ដែលទទួលព្រះអង្គពីមុននោះឡើយបងប្អូនអត់ដែលស្គាល់ព្រះយេស៊ូវជាពីណាគេថ្ងៃនេះព្រះអង្គបោះជំហានទៅកាន់បងប្អូន99ជំហានហើយអ្វីបងប្អូនត្រូវធ្វើបោះមកជំហានបើកចិត្តទទួលយកព្រះអង្គជាព្រះសង្គ្រោះក្នុងជីវិតរបស់យើងបើបងប្អូននៅទីនេះអត់ដែលទទួលព្រះអង្គសូមបានលើកដៃឡើងលោកគ្រូចង់ឲ្យឋានជូនបងប្អូនទាំងអស់គ្នាអេមែនលោកគ្រូឃើញបងប្អូនអេមែនអរគុណច្រើនសូមអធិដ្ឋានតាមខ្ញុំទាំងអស់គ្នាអោព្រះយេស៊ូវអើយកូនដឹងទទួលស្គាល់ថាកូនជាមនុស្សមានបាបហើយកូនទទួលយកព្រះអង្គជាព្រះសង្គ្រោះដោយជំនឿរបស់កូនព្រះអង្គមានព្រះបន្ទូលថាកូនរាប់ជាសុចរិតហើយព្រះអង្គរាប់កូនជាកូនរបស់ព្រះអង្គកូនទទួលយកព្រះអង្គដោយជំនឿពីថ្ងៃនេះទៅកូនរស់នៅជីវិតដែលថ្មីដែលមានសង្ឃឹមដែលមានពន្លឺហើយពន្លឺនេះនឹងជះតដល់អ្នកអតីតកូនទទួលជឿក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាចទះដៃទៅសាររំកានព្រះអង្គទាំងអស់គ្នាម្ដងទៀតអាចស្រែកហូទះដៃទៅសាររំកានព្រះអង្គទាំងអស់គ្នាព្រះអង្គជាព្រះដែលល្អអេមែនខ្ញុំអត់ចង់ខាតពេលយូរទេខ្ញុំដឹងថាបងប្អូនមកមិនស្ដាប់លោកគ្រូភិរៈទេគឺបងប្អូនមកជួបលោកគ្រូដែលគាត់នឹងចែករំលែកពីបទជីវិតរបស់យើងដូច្នេះសូមបងប្អូនទាំងអស់គ្នាម្ដងទៀតក្រោកឈរឡើងទះដៃស្វាគមន៍វាគ្មិនយើងទាំង4ស្លែកហូទះដៃស្វាគមន៍ម្ដងទៀតដែរអរពីច្រើនអេមែនខ្ញុំសូមទៅយកទឹកមួយសិនអាចទះដៃម្ដង